បានដាក់ទូកំឲ្យរូខ្ញុំជួយស្អប់ខ្លាំងណាស់តែជាងមិនរួចជាកុំនួតនៃព្រំលិខិតវិញកំឬវៃតាំងពីជាតិណាI'm not afraid to die.